ជំរាបសួរនាងខ្ញុំ Lyda និងសូមវិលមកកាន់បន្ទាយបញ្ជាក់អ្វីសារជាថ្មីម្ដងទៀតនៅក្នុងវីដេអូនេះផងដែរនាងខ្ញុំនឹងលើកយកអំពី Prepositions of time មកបង្ហាញជូនបងប្អូនទាំងអស់គ្នាអញ្ចឹងនាងខ្ញុំនិយាយអំពី3ដូចជា at on ហើយនិង in ចង់ដឹងថានៅក្នុងវីដេអូនេះបងប្អូនអាចនឹងសម្គាល់ថាពេលណាដែលយើងអាចប្រើ at ពេលណាប្រើ in ហើយយើងពេលណាយើងប្រើ on ចាដើម្បីទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាសូមបងប្អូនមកត្រៀម3ឬក៏សៀវភៅក្នុងការកត់ចំណាំផងដែរសូមចាប់ផ្ដើមជាមួយនឹងខ្ញុំទាំងអស់គ្នាចាមកដល់កន្លែងនេះគឺយើងមាន at ហើយនឹងខ្ញុំនឹងនិយាយអំពី at មុន at គឺយើងនិយាយអំពីការដែលយើងប្រើប្រាស់ពេលវេលាដូចទៅហៅថាយើងប្រើសម្រាប់ទៅលើម៉ោងសម្គាល់ទៅលើម៉ោងដែល specific មានថាវាជាលក្ខនៅក្នុងពេលវេលាច្បាស់លាស់ណាមួយហើយបង្ហាញអំពីម៉ោងចាគឺយើងប្រើ at អូខេឥឡូវទៅមើលឧទាហរណ៍ជាមួយគ្នា I wake up at 6 o'clock ចាអញ្ចឹងមានថាបើសិនជាបងប្អូនណាចង់បង្ហាញគេថាពេលវេលាជាលក្ខណាមួយចាគឺច្បាស់លាស់កំណត់ពេលវេលាថាខ្ញុំក្រោកនៅម៉ោង6ពេលព្រឹកចា6កុដពេលព្រឹកចាគឺវាច្បាស់មែនទែនចាបន្តមកទៀត the bus leaves at 7:30 អូខេអញ្ចឹងថាតើឡានក្រុងចេញនៅម៉ោងប្រហែលឡានក្រុងគឺចេញនៅម៉ោង7:30នាទីអញ្ចឹងបើសិនជាយើងដឹងថាឡានក្រុងចេញនៅម៉ោង7:30នាទីប្រកាសជាបងប្អូនទាំងអស់គ្នានឹងទៅឲ្យបានមុនម៉ោង7:30នាទីហើយព្រោះអាចនឹងឡានក្រុងចេញចោលអញ្ចឹងបើសិនជាបងប្អូនចង់ប្រើអំពី at ចាគឺយើងប្រើទៅលើម៉ោងហើយពេលខ្លះបងប្អូនអាចប្រើជាមួយនឹងដូចជា at night at the midnight ផងដែរចាបន្តមកទៀតចាគឺបងប្អូនឃើញអំពី onចា preposition របស់យើងនៅក្នុងពេលវេលាក៏មាន on ដែរអញ្ចឹងយើងមាន on ប្រើសម្រាប់ថ្ងៃទីដូចជា Monday Tuesday Friday Saturday ចាគឺនិយាយអំពីពេលនិយាយអំពីថ្ងៃទាំង7របស់យើងចាហើយបងប្អូនក៏អាចអានដូចជា morning afternoon evening ហើយនិង night ផងដែរមួយទៀតគឺយើងប្រើជាមួយនឹង date និយាយអំពីការបរិច្ឆេទការណាត់ជួបឬក៏និយាយអំពីថ្ងៃខែឆ្នាំកំណើតហើយមួយទៀត holiday with day ចឹងបងប្អូនក៏អាចប្រើនៅលើ on សម្រាប់និយាយអំពីថ្ងៃឈប់សម្រាកដែលមានភ្ជាប់ជាមួយនឹង day ដូចគ្នាចាឧទាហរណ៍ដូចជាពាក្យ Christmas Day the New Year's Day ចាអូខេអញ្ចឹងខ្ញុំមានឧទាហរណ៍ទៅនឹង day មួយ I always go to the gym on Saturday afternoon ចាអញ្ចឹងគឺយើងនិយាយអំពីថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធថ្ងៃពហុថ្ងៃសុក្រថ្ងៃសៅរ៍ដល់ថ្ងៃអាទិត្យហើយក៏អាចបន្ថែមដូចជាពេលបង្ហាញពីភាពជាលក្ខផងដែរថាពេលណានៅក្នុងថ្ងៃសៅរ៍ប៉ុន្តែពេលណាគឺពេលរសៀលចាខ្ញុំតែងតែទៅធ្វើលំហាត់ប្រាណនៅថ្ងៃសៅរ៍ពេលរសៀលចាអញ្ចឹងគឺវាច្បាស់លាស់អញ្ចឹងបងប្អូនអាចប្រើត្រង់ចំណុចនេះចា on គឺសម្រាប់ day បន្តមកទៀតគឺយើងប្រើទៅលើ date ថ្ងៃទីចាឧទាហរណ៍ my birthday is on June 17th yes ចឹងកន្លែងនេះគឺបងប្អូនឃើញពាក្យ th ចឹងបើថ្ងៃទីឬក៏ចាអត់តែយកអំពីថ្ងៃទីទី1ទី2ទី3ទី4ខាងក្រោយរបស់វាត្រូវតែមានបញ្ចេញដូចជាថ្ងៃទី1អានថា first ចឹងអក្សរខាងក្រោយរបស់វាប្រកបជា st បើ second គឺ nd ហើយបើ third គឺ rd ចឹងហើយចាប់ពី4 5 6ចាគឺយើងមាន th ចឹងកន្លែងនេះបានទៅជា 17th ចា 17th អូខេ my birthday is on June 17th ចាអូខេបន្តមកទៀតគឺ holiday ហើយយើងក៏អាចប្រើ on សម្រាប់ការនិយាយអំពីថ្ងៃឈប់សម្រាកដែលមានភ្ជាប់ជាមួយនឹង day ចាគឺយើងមាន we will visit you on Christmas Day ចាពេលយើងនឹងទៅលេងអ្នកនៅក្នុងថ្ងៃ Christmas អូខេអញ្ចឹងរំលឹកមកវិញម្ដងទៀតអញ្ចឹងគឺយើងប្រើ at និយាយអំពីម៉ោងតែម្ដងគឺពេលវេលាជាលក្ខបងប្អូនប្រើជាមួយម៉ោង at ឬក៏នៅពេលយប់ at night at midnight ចា at noon ក៏បានដែរហើយ on គឺយើងប្រើទៅលើ3គឺយើងប្រើជាមួយនឹងថ្ងៃទីការបរិច្ឆេទហើយជាមួយនឹង holiday ដែលមានភ្ជាប់ពាក្យ day ចាបន្តទៅទៀតគឺយើងយកអំពី in ចាអញ្ចឹងវាកាន់តែយកអំពីធំទៅ
ការពី add យើងយកអំពី specific ពេលវេលាជាក់លាក់មួយបន្ទាប់មកទៀតយកអំពីថ្ងៃបន្ទាប់មកទៀតយកអំពីថ្ងៃទីយកអំពីថ្ងៃតើតើនឹងថ្ងៃទេប៉ុន្តែចូលមកដល់ in គឺបងប្អូនអាចចំណាំថាចេះគឺយើងប្រើ in សម្រាប់ទៅលើក្នុងរយៈពេលខែឆ្នាំរដូវកាលចាគឺរយៈពេលវែងដែរអញ្ចឹងបងប្អូនអាចសង្កេតឬក៏ធ្វើការចំណាំកន្លែងហ្នឹងអូខេឥឡូវយើងមាន months អញ្ចឹង in យើងប្រើនៅក្នុងខែចាប់ពី February ទៅដល់ចាsorry ចាប់ពី January ទៅដល់ December ចាខែជាភាសាអង់គ្លេសរបស់យើងហើយអូខេអញ្ចឹងខ្ញុំអានជូន My grandma is going to plant vegetables in May ចាជីដូនរបស់ខ្ញុំគាត់នឹងធ្វើការដាំដុះបន្លែនៅក្នុងខែឧសភាចាអញ្ចឹងឃើញថាយើងប្រើនៅក្នុង May អញ្ចឹង in May in June in July ចាអូខេបន្តមកទៀតគឺយើងយកអំពី years អញ្ចឹង in គឺយើងប្រើសម្រាប់ year ផងដែរនៅក្នុងឆ្នាំណានៅក្នុងឆ្នាំ2002ទៅឆ្នាំ2022ចាគឺយើងប្រើ in អញ្ចឹងខ្ញុំយកអំពីថ្ងៃឆ្នាំខែឆ្នាំកំណើតក៏យើងអាចប្រើ in បានដែរអូខេអញ្ចឹង I was born in 1999ចាកន្លែងលេខនេះខ្ញុំក៏ចង់ជួយបងប្អូនក្នុងការអានឲ្យមានភាពងាយស្រួលអញ្ចឹងបើសិនជាបងប្អូនអានថា1999ចាគឺវារៀងវែងហើយវារៀងសង្កេតតែជាពិបាកស្ដាប់អាចនឹងធ្វើឲ្យយើងស្មុគស្មាញប៉ុន្តែបើសិនជាបងប្អូនឃើញពីលេខ4បែបនេះបងប្អូនអាន2ចាងាយស្រួលជាងគឺយើងអាន1999ឬក៏2022បងប្អូនអាចអានថា2022ចាអូខេបន្តមកទៀតគឺយើងយកអំពី season រដូវចាអញ្ចឹងរដូវឧទាហរណ៍ដូចជានៅក្នុងរដូវ summer រដូវក្តៅ winter ហើយ spring ហើយនៅក្នុងរដូវជាភាសាខ្មែររបស់យើងមានដូចជារដូវកាល dry season planting season ហើយ rainy season ចាគឺយើងអាចប្រើនៅក្នុងគឺយើងអាចប្រើ in នៅក្នុងរដូវចារដូវកាលអូខេអញ្ចឹងយើងបាន Lee will fly to South Korea in summer ចាអញ្ចឹង Mr. Lee គាត់នឹងធ្វើការហោះហើរ fly កន្លែងនេះគឺការធ្វើការជិះលើយន្តហោះហើរចាទៅឯកូរ៉េខាងត្បូងនៅក្នុងរដូវក្តៅចាអូខេអញ្ចឹងនៅក្នុងទីនេះគឺយើងមាន3ដែលយើងអាចចំណាំចា in អាចប្រើទៅលើខែ in អាចប្រើទៅលើឆ្នាំហើយ in អាចប្រើនៅក្នុងរដូវកាលចាអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូនេះរហូតដល់ចប់នេះខ្ញុំសង្ឃឹមថាតាមរយៈការឆ្លងកាត់ការមើលវីដេអូនិងការរៀនជាមួយគ្នាខ្ញុំសង្ឃឹមថាអាចនឹងជួយបងប្អូនក្នុងការប្រើប្រាស់ភាសាអង់គ្លេសនិងជួយបងប្អូនក្នុងការបង្កើតប្រយោគឲ្យបានត្រឹមត្រូវចាដូចជាថ្ងៃនេះយើងបានរៀនអំពី preposition ដែល3ដូចជា add in ហើយនិង on អញ្ចឹងសង្ឃឹមថាបងប្អូនអាចនឹងប្រើពេលឬក៏ប្រើ add in on អញ្ចឹងសូមបងប្អូនទាំងអស់គ្នាអនុវត្តការបង្កើតប្រយោគបងប្អូនទាំងអស់គ្នាបើសិនជាអាចបងប្អូនអាចបង្កើតវាហើយសរសេរចុះនៅក្នុង comment នេះខ្ញុំនឹងធ្វើការចែកមើលចាអរគុណច្រើននេះខ្ញុំ Lyda សូមជម្រាបលាបាយបាយ